សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel meiyun Easy Chinese ដែលជា Channel មួយផ្ដល់នូវចំណេះដឹងទាក់ទងនឹងការរៀនភាសាចិនចំពោះអ្នកដែលបានចូលមើលវីដេអូមេរៀនសូមកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូមេរៀនថ្មីៗជាបន្តទៀតសម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីពាក្យទាក់ទងទៅនឹងមុខរបរជាភាសាចិនចំនួន50ពាក្យចំពោះមេរៀនមួយនេះគឺបែងចែកជា2វីដេអូដោយវីដេអូភាគទី1គឺមានចំនួន25ពាក្យនិងវីដេអូភាគទី2មានចំនួន25ពាក្យឥឡូវយើងចាប់ផ្ដើមមេរៀនភាគទី1ចំនួន25ពាក្យទី1វិជ្ជបណ្ឌិតភាសាចិនហៅថា医生医生ទី2ឱសថការីភាសាចិនហៅថា药剂师药剂师ទី3ទាន់បណ្ឌិតឬក៏យើងហៅថាពេទ្យធ្មេញភាសាចិនហៅថាយ៉ាអ៊ីយ៉ាអ៊ីទី4គិលានុបដ្ឋាយិកាភាសាចិនហៅថា护士护士ទី5ពេទ្យសត្វភាសាចិនហៅថាតុងអ៊ូអ៊ីសឹងតុងអ៊ូអ៊ីសឹងទី6សិស្សភាសាចិនហៅថា学生学生ទី7គ្រូបង្រៀនភាសាចិនហៅថា老师老师ទី8សាស្ត្រាចារ្យភាសាចិនហៅថា教授教授ទី9នាយកសាលាភាសាចិនហៅថា校长校长ទី10អ្នកជំនួញភាសាចិនហៅថា商人商人ទី11សហគ្រិន ភា
ភាសាចិនហៅថាឈីយៀជាឈីយៀជាទី12កសិករភាសាចិនហៅថានងមីននងមីនទី13វិស្វករភាសាចិនហៅថាកងឆឹងsưកងឆឹងsưទី14ស្ថាបត្យករភាសាចិនហៅថាជានជូsưជានជូsưទី15កម្មករសំណង់ភាសាចិនហៅថាជានជូកងរិនជានជូកងរិនទី16សិល្បករភាសាចិនហៅថាអ៊ីស៊ូជាអ៊ីស៊ូជាទី17វិចិត្រករភាសាចិនហៅថាហួជាហួជាទី18តន្ត្រីករភាសាចិនហៅថាអ៊ីនយឿជាអ៊ីនយឿជាទី19អ្នកចម្រៀងភាសាចិនហៅថាគឿឆាងជាគឿឆាងជាទី20អ្នករាំភាសាចិនហៅថាអ៊ូតោជាអ៊ូតោជាទី21អ្នកបង្ហាញម៉ូដភាសាចិនហៅថាមួធឿ
mua thưaទី22តារាសម្ដែងភាសាចិនហៅថា演员演员23អ្នកនិពន្ធភាសាចិនហៅថាជួជាជួជា24ចុងភៅភាសាចិនហៅថាឈូsưឈូsư25អ្នករត់តុភាសាចិនហៅថាហ្វូអ៊ូយៀនហ្វូអ៊ូយៀនសម្រាប់វីដេអូមេរៀនអំពីពាក្យតាក់ទងនឹងមុខរបរភាគ1ក៏បានមកដល់ទីបញ្ចប់ហើយយើងនឹងជួបគ្នានៅវីដេអូមេរៀនភាគ2ជាបន្តទៀតសូមអរគុណសូមជម្រាបលា